កាហ្វេគឺជាភេសជ្ជៈដែលមានប្រជាប្រិយបំផុតនៅលើពិភពលោកដោយសារតែសារជាតិប្រឆាំងអុកស៊ីតកម្មខ្ពស់និងសារធាតុចិញ្ចឹមមានប្រយោជន៍សម្រាប់សុខភាពការសិក្សាបានបង្ហាញថាអ្នកផឹកកាហ្វេមានហានិភ័យទាបប្រឈមនឹងជំងឺធ្ងន់ធ្ងរជាច្រើននេះគឺជាអត្ថប្រយោជន៍ទាំង5របស់កាហ្វេទី1អាចបង្កើនកម្រិតធម្មពលនិងធ្វើឲ្យអ្នកកាន់តែឆ្លាតវៃកាហ្វេអាចជួយមនុស្សពីការអស់កម្លាំងនិងបង្កើនធម្មពលដោយសារតែសារធាតុកាហ្វេអ៊ីនដែលមាននៅក្នុងកាហ្វេការសិក្សាជាច្រើនបានបង្ហាញថាកាហ្វេបានជួយបង្កើនសមត្ថភាពផ្សេងៗសម្រាប់ខួរក្បាលដូចជាការចងចាំការបន្ធូរអារម្មណ៍មានស្មារតីល្អនិងមុខងារផ្សេងៗជាច្រើនទៀតទី2អាចជួយដុតបំផ្លាញខ្លាញ់ការសិក្សាជាច្រើនបានបង្ហាញថាជាតិកាហ្វេអ៊ីនអាចបង្កើនអត្រារំលាយអាហាររបស់អ្នកបានពី3ទៅ 11% ហើយការសិក្សាដទៃទៀតបានបង្ហាញថាជាតិកាហ្វេអ៊ីនអាចបង្កើនការដុតបំផ្លាញខ្លាញ់បានច្រើនរហូតដល់ 10% ចំពោះមនុស្សធាត់និង 29% ចំពោះមនុស្សស្គមនេះជាហេតុផលដែលគេតែងតែឃើញសារធាតុកាហ្វេអ៊ីនត្រូវបានគេយកមកប្រើស្ទើរតែគ្រប់ថ្នាំសម្រាប់ទម្ងន់ទី3មានផ្ទុកសារធាតុចិញ្ចឹមសំខាន់ៗក្នុងកាហ្វេមួយកែវមានផ្ទុកសារធាតុដូចជា B2 11%B5 6%ម៉ង់កាណេសនិងប៉ូតាស្យូម3%ម៉ាញ៉ាស្យូមឬ B3 2%ទី4អាចកាត់បន្ថយកត្តាប្រឈមនឹងជំងឺមួយចំនួនកាត់បន្ថយហានិភ័យនៃជំងឺទឹកនោមផ្អែមប្រភេទទី2ជួយការពារអ្នកពីជំងឺអាល់សៃម័រឬយើងហៅថាជាជំងឺចាស់វង្វេងអាចបន្ថយហានិភ័យនៃជំងឺផាគីនសុនដែលជាប្រភេទជំងឺញ័រដៃញ័រជើងឬរឹងសាច់ដុំអាចការពារថ្លើមរបស់អ្នកពីជំងឺគ្រុនថ្លើមកាត់បន្ថយហានិភ័យនៃជំងឺមហារីកថ្លើមនិងមហារីកពោះវៀនធំអាចប្រយុទ្ធប្រឆាំងនឹងជំងឺធ្លាក់ទឹកចិត្តមិនបណ្ដាលឲ្យអ្នកកើតជំងឺបេះដូងនិងអាចបន្ថយហានិភ័យនៃជំងឺដាច់សរសៃឈាមក្នុងខួរក្បាលអាចជួយឲ្យអ្នកមានអាយុវែងទី5សារធាតុប្រឆាំងអុកស៊ីតកម្មកាហ្វេអាចជាផ្នែកមួយដែលជួយទ្រទ្រង់សុខភាពឲ្យបានល្អសម្រាប់អ្នកដែលចូលចិត្តបរិភោគអាហារបំពងឬអាហារបែបបច្ចឹមប្រទេសដូចជាប៊ឺហ្គឺដំឡូងបំពងដូណាត់ឬហតដកជាដើមគេបានរកឃើញថាការទទួលទានកាហ្វេអាចទទួលបានសារធាតុប្រឆាំងអុកស៊ីតកម្មច្រើនជាងការញ៉ាំបន្លែនិងផ្លែឈើទៅទៀតដោយសារតែកាហ្វេមានសារធាតុអុកស៊ីដង់ខ្ពស់អរគុណចំពោះការតាមដានទស្សនាហើយចុច Like និង Subscribe